គូក៏ល្បីល្បីកីឡាករក៏ល្បីល្បីបាទរត់តែល្បីរត់តែអស្ចារ្យនោះគឺជួងអ្នកចម្រៀងល្បីទៀតបាទខាត់ចែមបាទនៅបន្តិចទៀតបាទយើងនឹងជួបនឹងតារាចម្រៀងល្បីទៀតបាទហើយក៏ក្រៅពីផលិតផលដែលចូលរួមគាំទ្រក៏អរគុណដល់ស្តង់បាទធ្វើការបាទវាពណ៌នៅអបអរនៅព្រះវិធីបុណ្យអំទុកនៅឱកាសនេះដែរយើងឃើញថាមានស្តង់ជាច្រើនដែលចូលរួមបាទកាសតនសម័យពូការីស្វេតបាទអូឡាទេបាទស្តាប៉ាំបាទកូកាកូឡាហើយក៏មានស្រ ாய் មានផលិតផលផ្សេងៗបាទច្រើនណាស់បាទចូលរួមគាំទ្របាទនេះគឺជាការចូលរួមបាទទាំងអស់គ្នាបាទបងប្អូនជនរួមជាទាំងអស់បាទជាពិសេសបងប្អូនដែលគាំទ្រនៅទីនេះបាទរងចាំមើលលទ្ធផលទាំងអស់គ្នាតើតើការជួបគ្នានៅក្នុងតំណែងគូប្រាក់លៀនទី2អ្នកណាជាអ្នកទទួលបានជ័យជំនះចុងក្រោយតើកីឡាករហឹមសេរីជួបជាមួយនឹងកីឡាករថៃឬក៏ជួបជាមួយនឹងកីឡាករកម្ពុជាដូចគ្នាយើងរងចាំទស្សនាការប្រកួត3ទឹករវាងកីឡាករទាំងពីរបង្គោលក្រហមខំក្លានាងកីឡាករមកពីក្លឹបរហ័បស្វាយប៉ាក់បង្គោលខៀវសុភកនកីឡាករនៃព្រះរាជាណាចក្រថៃនេះគឺជាការជួបគ្នានៅក្នុងតំណែងគូប្រដាល់ប្រាក់លៀនទី2ហើយហើយចាប់ពីគូប្រាក់លៀនគឺយើងបាននឹងទស្សនានៅការប្រកួតព្រៀងព្រៀងប្រដាល់មរតកគុនខ្មែរអន្តរជាតិបាទរវាងកីឡាករមើលមេឃាមកពីសាមញ្ញកីឡាករប្រដាល់ប្រជាតោមវិឆ័យមកពីក្លឹបដារិទ្ធបិបលដារិទ្ធខណ្ឌពោធិ៍សែនជ័យនិងផានរះមកពីក្លឹបតព្រំមានជ័យជាមួយនឹងកីឡាករសោតគីវិនមកពីក្លឹបបាក់សៃស្លាប់ដែកសមាគមចំណោះឲ្យសមាគមកីឡាប្រដាល់ក្រសួងមហាផ្ទៃបាទរីកទស្សនាជួបទឹកទី1ចំនួនរវាងកីឡាករទាំងពីរសិនគឺជាការប្រកួតដណ្ដើមប្រាក់លៀនរងចាំអ្នកបាទទទួលបានជ័យជំនះនៅក្នុងការប្រកួតពេលនេះជួបជាមួយនឹងកីឡាករហឹមសេរីដែលកំពុងតែរងចាំអូមកជើងយកក្រៅមកធាក់ថែមក៏ប៉ុន្តែបាទយើងឃើញហើយខំក្លានាងក៏មិនដ້ອຍដែរអញ្ញាក៏ទុកស្ដាប់ល្អណាស់អធិស្ឋានដោយបังបាទវិធីកមិនអាចធ្វើអធិប្បាយបានទេអញ្ចឹងអធិស្ឋានបាទបងប្អូនយើងដែលចូលនៅកម្ពុជាវិធីកសូមថាខិតចូលគៀនតិចបាទកិច្ចពីការបังបាទធាក់មកជើងទៅលើបកនខៅថែមលុកឆ្វេងថែមទៀតអាយយឆ្វេងញែកគុំមកល្អណាស់ឥឡូវក៏ខំខ្លានេះធាក់ថែមទៅលើបាទធុំទឹករបស់កីឡាករបកនអោបៀបរៀងខ្លួនជឹងគុំស្ដាំជឹងគុំស្ដាំសងសងស្ដាំទៅវិញលោកបញ្ញាកដាលធ្វើការញែកបំបែកទឹកចំនួនរវាងកីឡាករទាំងពីររងចាំមើលមើលតើតើការប្រកួតនេះអាចគ្រប់3ទឹកឬក៏ត្រូវមកចប់ពុនអាយ៉ាពីដៃហើយសងបាត់បដៃណែបដូររៀងខ្លួនជឹងគុំស្ដាំមកចូលថែមមកជឹងគុំទៀតធាត់ទៀតក្លានាងសុកចិត្តដួលខ្លួនឯងយ៉ាងគឺមិនឲ្យតែដោះដូរបាទចូលគោលដៅគូប្រកួតបានល្អតាមមួយជើងមួយដៃឲ្យតែចូលសុខគឺបានបន្ទុះបាទរត់ចូលមួយបានមួយទាត់ចូលពីរបានពីរបើសិនជាបន្ទុះពីរ3បានមួយអាយ៉ាដាំម្នាក់មួយដៃលោកដាំឆ្វេងពុកឆ្វេងមួយដៃសងលោកស្ដាប់មួយដៃទៅវិញរងជង្គង់ស្ដាំឆ្វេងថែមល្អណាស់ដល់នាងនៅតែព្យាយាមដោះដូរជង្គង់កែងមួយសងវិញដល់ចូលមកតែម្ដងកានាងហើយ1 2 3ខ្យល់អត់ខៅឆ្វេងសងល្អហើយលុកស្ដាំមកដៃចូលមកលើទៅមុខតបថែមទៀតបកនដល់នាងចូលហើយបកនបាត់កែងមួយចូលគុំទាជាហើយពុកឆ្វេងចូលប្អប់ពត់
ថែមប្រះថយផុតលឹងមើលមកកណ្ដាលខ្លួនចុះក្រោមមកកនលើដាក់ក្លានាងនៅតែមានឱកាសក្នុងការដោះដូរបាទតំនឹងជើងរបស់ខ្លួនធ្ងន់ធ្ងន់លោកឆ្វេងគាត់ស្ដាំសងវិញពុះកែងមួយអូបដូរគាត់ដាប់ដៃឆ្វេងពុះស្ដាំទៅវិញឆ្វេងស្ដាំឆ្វេងទៅកែងស្ដាំអីយ៉ាទី1អត់ទេចប់ទឹកទី1ហើយជាសេតចេញក្រៅធ្វើឲ្យទីនស៊ីសាំងតិចប្រដាល់មរតុងគុណក្បែរអន្តរជាតិគុណទី2សំណប់ចិត្តទឹកទី2 Round 2បាទទស្សនាទឹកទី2បន្តមង្គលក្រហមកីឡាករនៃព្រះរាជាណាចក្រកម្ពុជាគឺខាប់ក្លានាងមង្គលគៀវកីឡាករនៃព្រះរាជាណាចក្រថៃសុផកនទឹកទី2ហើយការដោះដូរកាប់ចានប្រើជើងឆ្វេងក្លានាងធាក់ថែមួយទៀតសុផកនបាទជាជាបៃដែរតែចូលអត់ដល់គោដៅល្អធាក់ទៅលើទឹកទឹកបាទហើយក៏ជាជាប្រដៅកណ្ដាប់តែជើងកាប់ចានវ៉ាវល្អមែនតើហើយមួយជើងទៀតសង្ស័យណាបាទសង្ស័យការប្រកួតបាទប្រាក់លៀនថ្ងៃនេះកម្ពុជាជួបជាមួយនឹងកម្ពុជាទេរាយើងមើលបច្ចេកទេសនៃការប្រកួតរបស់កីឡាករខំក្លានាងហាក់ដូចជាល្អមែនតើនៅក្នុងការប្រកួតទឹកទី2សងកណ្ដាប់ដៃ1 2 3 4ទឹកស្ដាំហើយស្ដាំជើងមកវិញប្រាថ្នាផុតបាទតែដៃស្ដាំបន្តិចលូកស្ដាំទឹកស្ដាំចាប់ជើងអូយបាទកັບចានមិនមិននេះល្អមែនតើបាទចេះថយទាន់បាទនៅតែបន្តិចទៀតបាទចូលកញ្ចឹងកមកជើងនេះច្បាស់ជាបាទมันអាចបន្តការប្រកួតបានវាយឆ្វេងល្អប្រះថយសិនរាក់ថែមកលើប្រកនលូកឆ្វេងទៅឆ្វេងប្រកននៅមិនទាន់មានឱកាសនៅឡើយទេឡានាងបាទឃើញថាវាយចូលទុនទុនប្រកនគាត់ផលាងបាទក៏សងកណ្ដាប់ដៃមកទត់ស្ដាំថែមលូកបាទម្នាក់ម្ដៃអោបចាប់កាច់ជើងគង់ស្ដាំស្ដាំសងជើងគង់ស្ដាំផកនឡានាងអូកាច់បោកគេដល់ចុងក្រោយគេរុញបន្ថែមតិចមកបណ្ដោយរាំងយកមកជើងទៅលើផកនផកនមកហើយមកហើយដឹកតាំងវិញអូបាទកាត់ចានមកចុងក្រោយបាទដួលខ្លួនឯងអត់មានអ្នកណារុញអត់មានអ្នកណាច្រានទេបាទខំពេកដែរដោះដូរទៅមុនជើងហើយនឹងកណ្ដាប់ដៃវាយស្ដាំម្នាក់ម្ដៃចូលទៅលើទីមុខដូចគ្នាឆ្វេងនិយាយខំហើយគាត់ក្រោមទឹកក្រោមមកជើងសងវិញមើលធ្ងន់ចាប់ជើងជុកហើយឆ្វេងជុកគង់រាំថែមគង់រាំពលជាប់យ៉ាងកណ្ដាលធ្វើការញែកបំបែកមកកណ្ដាលទីសង្វៀនទៀតនេះគឺជាការជួបគ្នានៅក្នុងទឹកទី2ក្នុងចំណោមការប្រកួត3ទឹករបស់អ្នកទាំង2យ៉ាវាយរៀងខ្លួនអោចាប់ជួយពួយជង្គង់ស្ដាំរបស់ផកនកែងមួយទឹកទៅលើចង្កាកើមវ៉ាវក្លានាងបាទជួយបត់កែងមួយល្អមែនតើក្លានាងនៅព្រមចូលផកនត្រៀមផកនណែក្លានាងកណ្ដាប់ដៃស្ដាំផកនបាទតោមកជើងស្ដាំវិញអីយោអីយោពីរដៃ3ដៃ4ដៃ5ដៃសងមកកែងវិញកែងបត់ខងវិញដែរជង្គង់ស្ដាំអូហូល្អអីល្អយ៉ាងនេះសូមអបអរសាទរជូនអ្នកសភាបានខ្លាំងខ្លាំងមួយមកបាទទុកស្ដាំចប់ទឹកទី2 All Play Store complete ជូនមួយនេះឥឡូវនេះចេញទៅឥតកត់ថ្លៃប្រដាល់ Marathon គុនខ្មែរអន្តរជាតិគូទី2ទឹកទី3ជាទឥតដាច់ប្រត់ Final Round បាទឥឡូវនេះមុននឹងទស្សនាទឹកទី3សូមសម្លេងអបអរសាទរជូនអ្នកសភាឲ្យបានខ្លាំងខ្លាំងមួយទៀតអា
ទឹកទី3ចូលមកដល់ហើយសិតធំសបើណាស់គាត់មកជើងសងវិញមង្គលក្រហមកីឡាករនៃព្រះរាជាណាចក្រកម្ពុជាខាងផ្លានាងមង្គលខៀវកីឡាករនៃព្រះរាជាណាចក្រថៃសុភកនមួយពីរទាត់កណ្ដាប់ដៃបៃចូលទៅលើផ្ទៃមុខខាវម្នាក់ម្ដីគាត់ដាំកណ្ដាប់ដៃស្រាប់បៃខាវឆ្វេងពុកស្រាប់ជុំឆ្វេងបៃជើងក្រោមទៅរៀបចូលអូយមួយដៃឆ្វេងចូលកណ្ដាលមុខហ៊ីឲ្យអញ្ញាកណ្ដាលរបស់ក្រុមកីឡាករសុភកនលើកទី2ក្នុងការប្រកួតទឹកទី3 7 8បន្តការប្រកួតគុនតាកីឡាករថៃចាប់ផ្ដើមបដូរហើយព្រោះថាមើលទៅបន្ទុះដូចជាឃ្លាតឆ្ងាយពីគ្នាសបើណាចាប់កាច់បោកធ្វើឲ្យបាទក្លានាងទួលទៅតែឯងក្លានាងលើកដៃធំធយបន្តិចកណ្ដាប់ដៃបាទជួយស្ដាប់ពុកកែងមួយត្រូវចង្ការកើបរបស់កីឡាករបកតបកតទៅជិះដើរចូលក្លានាងធាក់មកយើងបកតបដូរកណ្ដាប់ដៃស្ដាប់ក្លានាងຕົកក្រោមមកយើងសងវិញក្លានាងនៅជិះបកតបាទព្យាយាមចុកគេឲ្យគាត់ចាប់បែងកាច់ព្រួលធ្វើឲ្យក្លានាងទួលទៅតែឯងឬឡើងដាក់លឹកទៅគេខោដើរសំដៅទៅរកបកតអ្នកមកជើងចូលកណ្ដាលដើមទ្រូងបកតទៅជិះចូលលុកស្រាប់ដៃពុកជួយពុកស្រាប់សងពុកជួយសងទៅវិញវិញស្រាប់ហោបហើយជង្គង់កែងមួយទៀតវ៉ាវល្អមែនទែនបាទជង្គង់ទួលអូសំអីបាទក្លានាងថ្ងៃនេះគេទួលបាទច្រើនការប្រើកែងអាកណ្ដាប់ដៃបៃចូលគោដៅធាក់មកជើងចូលចុងដង្ហើមអត់អីទេមកជើងអ្មាញ់មិញទេបាទដាក់គូគុយបាទលេងលើតាពីតិចទេបាទងើបធាក់មកក្រោមយកជើងស្ដាំចោលខានាងអូអាយយ៉ាអាយយ៉ាពីដៃបាទបាំងបាំងបៃទឹកសពងចេញពីផ្ទៃសក់បាទកូនអានៀងនឹងជាយាមលោកឆ្វេងចូលកញ្ចក់មាត់ប្រកតបាទសលឹងមើលមកក្រាត់ក្រោមទៅយើងបិទតំណងសោះលោកស្ដាប់ម្ដាយបុកឆ្វេងមួយសងវិញគាត់កាត់ចាធាក់ខ្លួនលើបានមុនអាពេលលាចិត្តអស់ហើយបាទកាប់ក្លានាងសង្ឃឹមសង្ឃឹមសង្ឃឹមណែបាទប្រកតយ៉ាងម៉េចទៅហើយទេដូចជារៀងខ្សោយកម្លាំងព្រះហើយចាប់ជើងលោកស្ដាប់ម្ដាយវិញមុខឆ្វេងណែអូពេញពេញបាទស្ដាប់ព្រះម្ដាយឆ្វេងចូលកញ្ចក់មាត់ហើយឆ្វេងកែងស្ដាប់បោះគូនស្ដាប់សងពុតស្ដាប់លោកឆ្វេងកែងបោះហើយឆ្វេងដកដូរនឹងជើងស្ដាប់លោកឆ្វេងថែមបីស្ដាប់សងចប់ទឹកទី3កោហមឯខៀវបងប្អូនខៀវឯកោហមមកលឺតែកោហមរហូតបាទថ្ងៃនេះប្រហែលជាកោហមជួបកោហមហើយបាទថ្ងៃនេះអូអ្នកណាយកកោហមហូបមួយអ្នកណាយកខៀវអ្នកណាយកអ្នកលើកផ្លាអូយច្រើនគាត់បាទបាទយកច្រើនពេកនឹងឲ្យមួយណាទេបាទបើឲ្យខ្ញុំយកដែរបាទការប្រគល់ប្រដាល់ជាលក្ខណៈមិត្តភាពអន្តរជាតិបានដណ្ដើមប្រាក់លានបាននាំមកជូនលោកអ្នកដោយបាកាគឺជាភេទជ្ជៈប៉ូវកម្លាំងលេខ1មកពីប្រទេសកូរ៉េលោកអ្នកដែលមានបញ្ហាជំងឺទឹកនោមផ្អែមក៏អាចញ៉ាំជាមួយបាកាដែលគ្មានជាតិស្ករបាទបាកាជាភេទជ្ជៈប៉ូវកម្លាំងមានយើងផលិតផលប្រទេសយើងនាំចូលនឹងចែកចាយដោយក្រុមហ៊ុនម៉ែនសឺននៃទូជាម្ដាយថ្មីបង្គោលក្រហមជ្រះមកគោខៀវដោយពិនទូបា
បង្គោលក្រហមជ្រះបង្គោលខៀវដោយពិនទុចឹងហឹមស្រីថ្ងៃនេះប៉ះជាមួយនឹងខំក្លានាងដើម្បីផ្ដាច់ព្រាត់យកប្រាក់លៀន